ចាសសូមជម្រាបសួរពុកម៉ែបងប្អូនចាសសូមអញ្ជើញមកទស្សនាប្រាសាទតប់ខាងកើតទាំងអស់គ្នាចាសប្រាសាទតប់ខាងកើតនេះគឺនៅចិត្តខ្លោងទ្វារជ័យបងប្អូនចាសយើងធ្វើដំណើរពីខ្នល់កស៊ូចុះមកខ្នល់លំប្រហែលជា100ម៉ែត្រជាងចាសយើងនឹងឃើញប្រាសាទតប់ខាងកើតហើយបងប្អូនចាសចាឥឡូវនេះយើងកំពុងតែធ្វើដំណើរចូលទៅទស្សនាប្រាសាទហើយបងប្អូនចាពេលដែលនាងខ្ញុំមកទស្សនានេះគឺមិនមានបងប្អូនភ្ញៀវទេសចរជាតិឬអន្តរជាតិមកទស្សនាទេចាគឺមានតែនាងខ្ញុំមួយគ្រួសារប៉ុណ្ណោះដែលមកទស្សនាចាស្ងាត់ជ្រងំតែម្ដងបងប្អូនបន្ទាប់ពីមានភ្លៀងមួយមេមកចាធ្វើឲ្យធម្មជាតិចាដើមឈើស្រស់ស្អាតមែនទែនបងប្អូនចាហើយប្រាសាទតប់ខាងកើតនេះគឺកសាងឡើងនៅចុងសតវត្សទី12ចាហើយក៏មានឈ្មោះមួយទៀតថាប្រាសាទមង្គលថេចាប្រាសាទនេះគឺបានផ្ដួចផ្ដើមឡើងដោយព្រះបាទជ័យវរ្ម័នទី7ចាដើម្បីរំលឹកដល់ព្រះសង្ឃដ៏មានអំណាចមួយព្រះអង្គចាព្រះនាមជ័យមង្គលថេដែលជាកូនរបស់ព្រាហ្មណ៍ព្រះរាជគ្រូព្រះបាទជ័យវរ្ម័នទី7ចាហើយប្រាសាទនេះគឺដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនាជាស្នាដៃចុងក្រោយបង្អស់ដែលបានស្ថាបនាឡើងនៅក្នុងតំបន់អង្គរចាមានន័យថាគឺជាប្រាសាទចុងក្រោយដែលបានកសាងនៅក្នុងតំបន់អង្គរចាប៉ុន្តែប្រាសាទនេះមិនទាន់បានសម្ពោធនៅឡើយទេរហូតដល់ឆ្នាំ1295ទើបសម្ពោធប្រើប្រាស់ចាសម្រាប់ពិធីសាសនាបន្ទាប់ពីព្រះបាទជ័យវរ្ម័នទី7ចូលទីបង្គត់ចាបានន័យថានៅពេលដែលព្រះបាទជ័យវរ្ម័នទី7គង់នៅប្រាសាទនេះមិនទាន់បានសម្ពោធប្រើប្រាស់ទេចារហូតដល់ព្រះអង្គចូលទីបង្គត់ទើបបានសម្ពោធប្រើប្រាស់ចាបងប្អូនចាប្រាសាទនេះក៏មានរងការខូចខាតអស់ច្រើនដែរបងប្អូនចាមិនទាន់បានទទួលបានការជួសជុលនៅឡើយទេចាបងប្អូនចាប៉ុន្តែសម្រស់ប្រាសាទក៏នៅតែស្រស់ស្អាតដែរបងប្អូនចាទោះជាបាក់បែកក៏នៅតែស្រស់ស្អាតមួយបែបដែរបងប្អូនចាហើយប្រាសាទតប់ខាងកើតនេះជាប្រាង្គតូលចាត្រូវបានកសាងឡើងពីថ្មភក់ចាបែរមុខទៅទិសខាងកើតមានទ្វារបញ្ឆោតនៅទិស3ផ្សេងគ្នាចាតែបច្ចុប្បន្ននេះមានការបាក់បែកអស់ហើយបងប្អូនចាអញ្ចឹងបើសិនជាបងប្អូនចាបានអញ្ជើញមកលេងខេត្តសៀមរាបចាសូមបងប្អូនកុំភ្លេចអញ្ជើញមកទស្សនាចាប្រាសាទតប់ខាងកើតនេះផងចាដើម្បីជាការលើកស្ទួយនិងគ្រប់គ្រងនៅស្នាដៃរបស់បុព្វបុរសខ្មែរយើងដែលបានកសាងប្រាសាទជាច្រើនបន្សល់ទុកឲ្យកូនខ្មែរជំនាន់ក្រោយបានទស្សនានិងបានស្វែងយល់ចានៅពេលនេះវីដេអូរបស់នាងខ្ញុំក៏បានឈានមកដល់ទីបញ្ចប់ដែរចាក៏សូមថ្លែងអំណរគុណដល់បងប្អូនចាយ៉ាងជ្រាលជ្រៅដែលបានចំណាយពេលវេលាដ៏មានតម្លៃមកទស្សនាវីដេអូរបស់នាងខ្ញុំចាក៏សូមបងប្អូនចាកុំភ្លេចជួយ Subscribe Channel YouTube នេះម្នាក់មួយផងចាដើម្បីជាកម្លាំងចិត្តនិងដើម្បីទទួលបាននៅវីដេអូថ្មីជាបន្តបន្ទាប់ទៀតចាក៏សូមជូនពរដល់ពុកម៉ែបងប្អូនចាឲ្យជួបប្រទះតែសេចក្តីសុខចាសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារចាពេលនេះនាងខ្ញុំក៏សូមចាអរគុណចាសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាបន្តបន្ទាប់ទៀត